ម៉ាករថយន្តMGដែលត្រូវបានគេស្គាល់ច្បាស់តាមរយៈរថយន្តប្រភេទCrossover ដ៏មានប្រជាប្រិយភាពរបស់វាដូចជាCS និងOX5ជាដើមប៉ុន្តែក្រុមហ៊ុនផលិតរថយន្តរបស់អង់គ្លេសមួយនេះក៏មានលក់រថយន្តស៊ីដានដែរដែលមានតម្លៃសមរម្យទៀតផង ដោយលោកឌូលិតអេនជេលីងឥឡូវនេះរួចបញ្ចូលគោលសបាយប៊ូលិតអេនជេលដើម្បីទទួលបានរង្វាន់ជាច្រើនឥឡូវនេះMGក៏បានប្រកាសចេញរថយន្តMG5ជាផ្លូវការនៅក្នុងប្រទេសថៃដោយបានផ្លាស់ប្តូររូបរាងថ្មីទាំងស្រុងទៀតផងរថយន្តMG5ថ្មីនេះបានផ្លាស់ប្តូររូបរាងខាងក្រៅដែលមើលទៅរឹតតែការជាងស្រីមុនៗហើយមានបំពាក់ចង្កៀងមុខLED រាងស្លីមជាងមុនប៉ាណាមុខពណ៌ខ្មៅធំយ៉ាងកង់អាឡយទំហំ15អ៊ីនឌំបូលសានរូហ្វចុចនិងដំបូលរា
1m ទៅទាំង 1.8m កម្ពស់ 1.4m និងប្រវែងពីកង់ក្រោយទៅកង់មុខ 2.6m ក្រឡេកទៅមើលផ្នែកខាងក្នុងវិញ MG5 ថ្មីក៏មានបំពាក់ពូកស្បែក2ពណ៌កុងទ័រ Digital អេក្រង់កំសាន្ត Touch Screen ដែលអាចភ្ជាប់ជាមួយមុខងារ Apple CarPlay និង Android Auto ព្រមទាំងប្រព័ន្ធ Smart Key ជាដើមរថយន្ត MG5 បំពាក់ម៉ាស៊ីនចំណុះ 1.5 លីត្រ ទំហំ 4 ស៊ីឡាំង មានកម្លាំង 112 សេះ និងកម្លាំងបង្វិល 150 ញូតនម៉ែត្រ ហើយប្រើប្រអប់លេខអូតូ CVT 8វគ្គ វាក៏មានបំពាក់មុខងារសុវត្ថិភាពមកជាច្រើនដូចជា Frank ABS និង EBD ប្រព័ន្ធ Frank ជំនួយ មុខងារជំនួយពេលឡើងចំណោត មុខងារទប់លំនឹង មុខងារកំណត់ល្បឿនថេរ ពួងសុវត្ថិភាព 6 គ្រាប់ កាមេរ៉ា 360 ដឺក្រេ មុខងារជំនួយពេលបដូរកន្លងផ្លូវ និងមុខងារ Blind Spot ទៀតផងសូមបញ្ជាក់ថារថយន្ត MG5 លក់នៅក្នុងប្រទេសថៃចែកចែងជា3ម៉ូដែលគឺ1 MG5C មានតម្លៃប្រហែល 17,000 ដុល្លារ 2 MG5D មានតម្លៃប្រហែល 18,000 ដុល្លារ 3 MG5X មានតម្លៃប្រហែល 21,000 ដុល្លារ